Chẳng hạn đi miềnสมัยจากทำไมแต่เมนทำไมไอ้หมาเตะไว้ก็ทะเลาะบ้านปลาเปลือกพอกแล้วนะอาจจะมีหอยนะchẳng hạnนี้จะถ้าปัดกำโรงมอเตอร์ชดบุญอุปนแต่เดี๋ยวสาเป็ดเวียกคล้ายยังก็พลับโดตัวจีชดมาใบประเภทนั่งจ้าในจุดขมายก็มีบุญประเภทก็มีน้ำมาไปบุญเคจังของผมมาไปบุญกาจีพิซาปรังแต่ขนมอาจิมอมีแต่ใบประเภทสันเตจ้าจังคือมีมาพวกจ้ามาพวกมามาพูดกับมาซิเปรสนั้นจะให้หนังมายันเส้นให้หนังมาตะขมให้มาที่ใบคือมากาฉุกจ้ะซึ่งสกได้บัดบอกพี่บางปนอาจจะโดยบานจีพิษขมายจีพิษขมายนักน้องอาจจะมีกัมพูชีจะให้หนึ่งเมนอาจจะมีจราประเทศที่ได้มองปนอาจจะเอาเฉลี่ยบันแทมปอดเมนลำอัดนักน้องอาจจะมีเมนไอจีอากำบังที่ได้ยมใหญ่อยู่ดองจังบริษัทจีบางปนจองโชว์ตัวมือตัวจีมันเป็นสมาชิกกระไรกับบางปนอาจเคยกลุ่มซ้ำจากกลุ่มซ้ำเอาวิบาลได้จากเมียนพันหายเตจองปนอาโจตัวมือดาวเสร็จตัวเชียบองปนมันเป็นที่สมัยจักรเราจังนับไปแต่บองปนปลาปลาแต่คือมันเป็นเนื้อแต่เลือหมดเนี่ยนิดใหญ่หรือก็มันเนื้อเลือหมดแต่เนี่ยโลเตจากคือเมียนปอดเมียนจะบ้าล้อจำนวนปริมาณกลุ่มซ้ำจากให้เมียนบองปนบองไอเมียนไปตองไอเหล็กมันคือเมียนลมอัดแต่ไม่ดอกให้ในกระประเทศแต่ไม่ดอกปัจจัยหลังเป็นคือกรมอันตัวนี้ก็เมียนจีห่างจีไอเดียคือจีเว็บไซต์จากจังเราแกะลวดตามห้างอะไรแกะลวดในเว็บไซต์ว่าท่าบางสันยังติงตามห้างต่างไอ้คือตลาดวิทยาลัยคลางเราจะกิจบองทลายตักทลายเพลิงทลายจูห้างให้ทลายบุกหลักไอ้จังนั้นให้ทลายโยหวานโยไอ้มาไอ้จังสบายอย่างจ้าบางสันยังมีจีเว็บไซต์ยังอันมีปลาบุกหลักอันมีเพิ่มปลาตักเพลิงทลายจูห้างให้กับทลายบองปนห้างทลายซับซาร์เปอร์ผลิตภัณฑ์มวยยังถึงบองปนบองไอ้อัตเตจ้าให้ยังถือทั่วไปต้องคนไอ้อัตเตจ้ายังตัวสมใจมวยส่วนใจปีคนไอ้อัตเตจ้าให้ก็ยังล้างจีจนหอตัวก่อทั่วไอ้ตัวโยหวานไอ้คนไอ้หอตัวคนไอ้ใบโคกัดเล็กไอ้อัตเตจ้าจะขนมปปอนตัวพี่เป็นปปอนกัดกูบกดอกจนคนใจหายได้ฟรีก็อร่อยจ้าจะลองไปคือโจเจสมัยจะอร่อยอ่ะมันดำไอ้บางปนกัดจีกันจับมีน้ำหนังใจกัดสต็อกโยตัวไอ้อัดเมนต่างจ้าวิหารโดยการแต่งในขนมเคยหาตัวปอตัวเต๋อคือบางปนโจเต๋อบางเป็นชั่วโมงบางเป็นไอ้ธรรมดาจึงเต๋อให้บางปนหนึ่งบ้านดำไหลดำจ้าให้จังหวะสัญจรบางปนจ้าวิดีโอแล้วก็นายนอมแต่ดาวสมัยจับเซ็งที่ได้โดยสัญจรกอดโจชั่วโมงบางปนให้ก็กอดแต่งอยู่บ้านถึงไอ้จึงเต๋อยืนหนึ่งบ้านเจ็บเป็นตุ่มมาเว้นกัดเจ็บกำไรจึงซาแล้วก็กินหาทาประเลือกตึกจะได้จังนะจังบางปนเผยติเผยเชิญหรือก็บางปนช่วยนายนอมปัตตอยจังเต๋อบอกแกดังเชิญจังแกเต็งแกไอ้จังเต๋อจ้านั่งยืนอยู่ดังยืนใจบานทมดมใจดมเล็กบานจรานจะให้กำไรยังสาวกับบานจานตามหนึ่งได้จะบอกฉันจะบอกพวกนั้นได้ทัววิดีโอหรือก็ได้ใจเผยไอ้ดังตะครุนไอ้ตกได้ตะครุนไอ้จะก็ได้ใจตับสับไซยังเต้ก็เมียนกาใจดมเล็กไอ้ทมดมมือหรือก็บานแหลกหนักทมตะลีได้จานจังซิซอนเลยยังครุนยังได้ไปกำไรยังสายไอ้นั่นหรือก็ประเลือกตักจัดไอ้นั่งเบียทมแต่กิจการนั่นคืออาศัยแต่เรื่องสกรรมเพียบบางปนเถอได้จากคนท่าวิมันเหม็นปังไปแต่เลยสมัติเพียบยังตัวครูนสดเตปุไอ้วิจการอย่างกรมจังนะบางปนจานจังบางสัญญาอุมายังบางห้างมวยจังยังเธอกำลังยังดับเพียร้อยมาร้อยเพียร้อยไอ้คือวิบานมาปนังแต่บางสัญญาเพื่อการออนไลน์มีในท่าวิมีนจีบปอนปิภพโลกในท่าวิมีนของประเทศจังบางปนจังวิมีนหรือท่ายุ่งมีได้เชิงของประเทศจังมองจังยี่ท่านจังได้อดมีนจำนายถ่ายวิกาโยเตอร์เฟอร์โยเตอร์ประกาศเว็บไซต์พวกเว็บไซต์กินเป็นของประเทศไทยอ๋อจากจังเป็นมาจากลาววันตรงนี้ก่อนมีในอเมริกาแคนาดาออสเตรเลียญี่ปุ่นเม็กซิโกไต้หวันสหรัฐอเมริกามาเลเซียอินโดนีเซียฟิลิปปินส์ในจันจากในคูมานีในยุโรปในอัลมานในรัสเซียในไอ้จังนะบางคนจังในส่วนเป็นสัญญาบางคนจังในน้อมตัวประเภทอาติชนได้มีจนจิตข้อคณีบางคนขวัญในน้อมcái hạ tầng pon năng tới bong pon quạt năng chôn mớ hay năng chôn đôi thì chia phía xa đang một phe bát tệ và quạt đại luôn nở chả chẳng nước nông nít cứ miền là vậy chỉ cầm bằng thì chúng ta nhóm thưa chỉ vì tố miền đại từng ngõ của nhóm đại hưởng sắm vì tố hưởng sắm đã ở website để thợ chia tính hay đừng đặt lại hay giảm chán cho mong bốn là ở hiên xua hay đấy của ta người xua tới khai ở hiên xua mỏng cứ hiên chat cho xua thìมือวิดีโอมาร้อยดองคือทำต้องมาร้อยดองก็เห็นชัดโจสูเทไปแต่สลัมแต่พอก็เลยอยู่มาปราบพุทธะจะเอาสะอาดด้วยก็ได้แบบสะอาดจังนั้นแต่บางทียังเอาไทยตัวหมายบ้านดักดอลเต้หรือก่อนเรียบบ้านทำเตาเต้คือสมุดหมดยังสมุดได้มาปนจานจังมาจนยังมีหมกสมุดยังเถอะเพอ
ប្រភេទណាអញ្ចឹងគឺមានផលិតផលច្រើនដែលបងប្អូនអាចរើសបានតាមប្រភេទស្បែករបស់បងប្អូនតែបើសិនយើងច្រើនអនុវត្តផងដែរបើសិនយើងស្គាល់ហើយយើងអនុវត្តអត់បានអនុវត្តអញ្ចឹងក៏ស្បែកមុខយើងស្ងួតយ៉ាងអីដែរតាមប្រភេទស្បែកមុខរបស់បងប្អូនអញ្ចឹងណាចាអញ្ចឹងខ្ញុំបញ្ជាក់ឡើងវិញតែបើគាត់ចង់មកសាកជាមួយនឹងឈុត4ប្រព័ន្ធទេតែដោយសារតែពេលវីដេអូខ្លីយើងក៏ធ្វើជាមួយនឹងប្រភេទមក3ប្រភេទនេះបន្ថែមចាអញ្ចឹងបញ្ជាក់ឡើងវិញចានៅក្នុងវីដេអូខ្ញុំមួយខ្ញុំតែនិយាយឡើងវិញថាអូនិយាយបញ្ជាក់ថាក្នុងវីដេអូរបស់ខ្ញុំមួយថាពីអាជីម៉លហើយនឹងអាតមីអឺរ៉ុបបងប្អូនខ្លះគាត់ថាគាត់ចង់បានកាហ្វេហើយគាត់ចាំទិញអីវ៉ាន់ផ្សេងទៀតក៏150ចាំមីចាំអីចឹងណាចាំមីអត់មាននៅក្នុងអាតមីអឺរ៉ុបទេមាននៅក្នុងអាជីម៉លចាអញ្ចឹងគេហាក់ទំព័រពីរផ្សេងគ្នាពេលបើតែអាជីម៉លវានៅក្នុងសហព័ន្ធអឺរ៉ុបមែនវានៅក្នុងអាតមីអាល្លឺម៉ង់អឺរ៉ុបមែនខ្ញុំចង់និយាយថាអញ្ចឹងប៉ុន្តែគឺជាគេហាក់ទំព័រពីរផ្សេងគ្នាចាអញ្ចឹងអាល្លឺម៉ង់អាតមីអាល្លឺម៉ង់បងប្អូនតែងចាប់ពី150ឡើងទៅគឺអត់មានថ្លៃដឹកជញ្ជូនទេក៏អត់មានបងប្អូនដែរចាប៉ុន្តែអាតមីអាជីម៉លក៏អត់មានបងប្អូនដូចគ្នាប៉ុន្តែបើសិនជាបងប្អូនទិញ1ទិញ10ទិញ20ទិញ30ឬក៏ទិញអស់ពី website ក៏នៅតែបង់ថ្លៃដឹកជញ្ជូនដែរចាហើយគឺបងថ្លៃកាតទៀតព្រោះអីវាអត់នៅក្នុងកាតអឺរ៉ុបវានៅក្នុងកាតខៅអឺរ៉ុបចឹងណាបងប្អូនចាអញ្ចឹងបងប្អូនបើសិនជាមានចម្ងល់អាចទៅមើលវីដេអូឡើងវិញរបស់នាងខ្ញុំនៅក្នុង YouTube ចូលឈ្មោះថាភាអាចតែមានហ្វ្រង់ទៅវាអត់ទាន់មានភាច្រើនមានតែមួយសប្ងៃចាបើសិនជាមាន2 3ទៀតនឹងប្របាក់អញ្ចឹងតែក្នុងហ្នឹងមានតែមួយទេចាហើយបើសិនជាបងប្អូនមានចម្ងល់អីក៏អាចមើលបន្ថែមនៅក្នុងវីដេអូបងណៃប្រូដេតរបៀបពីជាទិញចុះឈ្មោះអីចឹងណាបងប្អូនព្រោះអីព័ត៌មានវាអាប់ដេតចាអញ្ចឹងអាប់ដេតចឹងទៅគឺថាវាមានថ្មីច្រើនហើយវីដេអូខ្ញុំពីមុនរៀងចាស់ដែរចឹងណាចូលបើសិនជាបងប្អូនមើលវីដេអូខ្ញុំនិយាយត្រែទេបើសិនជាបងប្អូនមើលវីដេអូខ្ញុំយល់ក៏យល់បើសិនជាអត់យល់បងប្អូនអាចមើលវីដេអូបងណៃប្រូដេតបន្ថែមចាអូខេខ្ញុំបញ្ជាក់នៅក្នុងនេះបងប្អូនអាចចូលប្រជាទិញបានដោយខ្លួនឯងបងប្អូនធ្វើមិនបានចូលប្រជាទិញខ្លួនឯងបានអាចដែលបានចាំបាច់ចុះឈ្មោះចាអញ្ចឹងបងប្អូនក៏ដឹងហើយចាយើងត្រូវចុះឈ្មោះដើម្បីបានតម្លៃដើមចឹងអ្នកខ្លះគាត់ថាធ្វើវីដេអូធ្វើអីអញ្ចឹងធ្វើអីព្រោះយើងក្រុមហ៊ុនអត់មានឲ្យលុយមកផងព្រោះឯនឹងគឺជាយើងមិនមែនជាបុគ្គលិកទេដែលមានប្រាក់ខែអញ្ចឹងបងប្អូនយើងជាសមាជិកហើយសមាជិកហ្នឹងយើងចុះដើម្បីបានកម្រៃដើម្បីបានអូខេថាកម្រៃជើងសារក៏បានប្រាក់លើកទឹកចិត្តក៏បានដែរតែលុះត្រាតែមានអ្នកទិញដែរបងប្អូនយល់ទេបើមិនជាយើងគេចុះឈ្មោះតែគេអត់ទិញក៏អត់មានបានកម្រៃជើងសារឬក៏ប្រាក់លើកទឹកចិត្តអីផ្សេងដែរចាអញ្ចឹងយើងគឺជាការចែករំលែកមួយដែលស្មោះត្រង់ដែលមានលក្ខណៈទូលំទូលាយបើគេទិញឬក៏មិនទិញគឺជារឿងរបស់គេប៉ុន្តែបើមិនជាយើងធ្វើទៅគង់តែមានអ្នកទិញឬក៏គង់តែមានអ្នកចាប់អារម្មណ៍គង់តែមានអ្នកសួរនាំអីទេចាសំខាន់តែយើងធ្វើវាទៅក៏យើងក៏បោះបង់អញ្ចឹងណាជួនកាលយើងចិត្តដល់គោលដៅហើយយើងក៏បោះចប់ជីចោលអញ្ចឹងក៏យើងក៏អត់បានដល់ពេញកំណត់យើងដែរចាអញ្ចឹងវីដេអូខ្លះខ្ញុំនិយាយយ៉ាងលឿនអញ្ចឹងបើមិនជាបងប្អូនមើលទៅអត់យល់កន្លែងណាបងប្អូនអាចសួរបន្ថែមបាននៅពេលដែលចប់វីដេអូហ្នឹងណាចាហើយរបៀបប្រជាទិញបងប្អូនងាយស្រួលទេដូចជាទិញក្នុងគេហទំព័រទូទៅដែរបងប្អូនចុះឈ្មោះហ្នឹងឥឡូវគេសុំឯកសារច្រើនដូចជា passport ឬក៏ឯកសារអីផ្សេងដើម្បីពេលដែលយើងបានកម្រៃជើងសារទៅគឺផ្ទេរឲ្យយើងអញ្ចឹងណាបងប្អូនហ្នឹងហើយអញ្ចឹងវាអាចមានការខុសគ្នាខ្លះពីមុនគេអត់សុំឯកសារច្រើនទេកាលពីអាតមីរ៉ុបអត់ទាន់បើកអញ្ចឹងណាបងប្អូនឥឡូវគេសុំច្រើនប៉ុន្តែវា securize មានថាយើងតាមមានសុវត្ថិភាពចាអញ្ចឹងបើសិនជាយើងអត់ធ្លាប់ធ្វើអីយើងអាចសួរអ្នកដែលធ្លាប់ធ្វើពីមុនអញ្ចឹងណាចាថាមានសុវត្ថិភាពឬក៏អត់ចាហើយអ្វីដែលយើងណែនាំទៅគឺឲ្យមានសុខភាពល្អដោយធម្មជាតិចាព្រោះផលិតផលរបស់វាចេញមកពីគ្រឿងផ្សំពីធម្មជាតិខ្ញុំមានមិត្តភ័ក្តិមួយដែលគាត់ធ្លាប់មកសាកផលិតផលទៅមីអញ្ចឹងខ្ញុំណែនាំថាចេញពីខុលមកពីរោងចក្រនៅសហរដ្ឋអាមេរិកដូចគ្នាអញ្ចឹងណាហើយផលិតតែមកល្បីនៅទូទាំងពិភពលោកអញ្ចឹងណាបងប្អូនចាហើយអញ្ចឹងទៅគាត់ថាមិនថាតែល្បីល្អដូចមកល្បីចេញក្រុមហ៊ុនតែមួយទេល្អជាងឬសារអីផលិតផលតែមានសិទ្ធិធម្មជាតិចាអញ្ចឹងគាត់ប្រើហើយគាត់ដឹងចាគាត់ប្រើគាត់ដឹងហើយគាត់គាត់ថាល្អធម្មជាតិល្អជាងមកល្បីរបស់បារាំងផងរបស់បារាំងអត់ធម្មជាតិហ្មងទេចាល្អក្លិនក្អូបឈ្ងុយឈ្ងប់អីចឹងតែមិនធម្មជាតិប្រហែលទេចាគាត់ថារបស់យើងធម្មជាតិផលិតផលរបស់យើងគឺធម្មជាតិចាវាយួរស្អាតរបៀបយួរអង្វែងចាមកស្អាតមកឆាមកពី3ឆ្នាំក្រោយមានបកជាមានបញ្ហាទេ
ហើយអាពាក្យហ្នឹងគឺគេនិយាយគ្រប់គ្នាអ្នកលក់ចាប៉ុន្តែអត់មានសំអាងអីការយើងចូលទៅមើលអីអត់មានជាឯកសារអីឲ្យយើងចូលទៅមើលតែតើមីដូចបងប្អូនឃើញនៅក្នុងវីដេអូខ្ញុំមួយតែខ្ញុំដាក់រូបភាពភ្ជាប់ខ្លះតែបងប្អូនអាចចូលទៅមើលក្នុងគេហទំព័រអញ្ចឹងបងប្អូនចុចទៅគឺឃើញហ្មងចាដូចខ្ញុំបញ្ជាក់រហូតដល់អញ្ចឹងចាគឺមានតែប៉ុណ្្នឹងទេអត់មានអីនិយាយច្រើនទេចាគ្រាន់ថាយើងចែកចាយផលិតផលដែលមានគុណភាពតែមានសុវត្ថិភាពបងប្អូនប្រើទៅបានសុខភាពមកវិញបានជាប្រាក់កម្រៃជើងសារឬក៏ប្រាក់លើកទឹកចិត្តចាផ្ដល់ជាកម្លាំងចិត្តមកវិញចាអញ្ចឹងងាយស្រួលមែនតើខ្ញុំចាឡើងវិញពេលយើងទិញអីវ៉ាន់នៅតាមទីផ្សារគឺយើងអាចទទួលបានកម្រៃជើងសារមិនកម្រៃជើងសារគឺប្រាក់ដែលយើងទៅសំបន្ទុកបងប្អូនហ្នឹងហើយសំបន្ទុកយើងថាទិញប្រហែល20អឺរ៉ូ30អឺរ៉ូ100អឺរ៉ូអញ្ចឹងទៅវាមានជាបងឲ្យយើងមកវិញ10អឺរ៉ូ20អឺរ៉ូអញ្ចឹងទៅតាមប្រភេទដែលបានយើងទិញប៉ុន្តែយើងទិញបាននៅក្នុងហាងហ្នឹងវិញឯងចាលុយហ្នឹងយកចេញមកអត់បានទេចង់និយាយថាអញ្ចឹងលុយហ្នឹងគឺសម្រាប់តម្កល់ទុកដើម្បីទិញមកវិញហើយវាមានកំណត់ថាត្រូវតែប្រើក្នុងអាទិត្យហ្នឹងឬក៏ក្នុងខែហ្នឹងអីចឹងណាបងប្អូនតែអត់មានអត់ទេគឺលុយហ្នឹងបងប្អូនចង់ប្រើកាត់ក៏បានហើយលុយហ្នឹងគឺអត់បាត់តាណាទេលុយកម្ដៅជើងសារឬក៏ប្រាក់កម្លាំងចិត្តបើឲ្យយើងហ្នឹងគឺអត់បាត់តាណាទេគឺបើមកយើងនៅបារាំងឬក៏នៅកូរ៉េ3ឆ្នាំយើងទៅស្រុកខ្មែរម្ដងលុយយើងបាន 4-5,000 អញ្ចឹងកម្ដៅជើងសារដែលយើងពីធ្វើពីដើមមកអញ្ចឹងឧទាហរណ៍លុយហ្នឹងនៅស្រុកខ្មែរ 3-4 ឆ្នាំ 4-5 ឆ្នាំអញ្ចឹងហើយតើយើងទៅលេងស្រុកខ្មែរម្ដងហើយបានយើងទៅយកម្ដងឧទាហរណ៍លុយនឹងបាត់តាណាទេចាមានថាយើងអត់នៅស្រុកនឹង4-5ឆ្នាំលុយនឹងបាត់តាណាទេចាអញ្ចឹងចង់និយាយថាអញ្ចឹងហើយអត់មានកំណត់ថាមួយឆ្នាំត្រូវប្រើលុយនឹងអស់2ឆ្នាំត្រូវប្រើលុយនឹងអស់ឬក៏មួយខែនឹងអាទិត្យនឹងត្រូវប្រើលុយនឹងអស់អត់ទេបងប្អូនចាគឺតាមពេលវេលារបស់យើងដែលយើងចង់ប្រើអង្ការក៏បានដែរគឺលុយនឹងអត់បាត់តាណាគេទុកឲ្យយើងរហូតចាអញ្ចឹងណាបងប្អូនអញ្ចឹងលក្ខណៈខុសគ្នាអញ្ចឹងហើយលុយនឹងយើងអាចដកយកមកទិញអីផ្សេងតាមតាចិត្តយើងចង់បានអញ្ចឹងណាមិនចាំបាច់តាយើងយកទៅទិញផលិតផលទំីវិញទេយើងលុយយើងបកចេញមកយើងយកទៅទិញអីផ្សេងអញ្ចឹងណាបងប្អូនចានឹងលក្ខណៈគ្នាវីដេអូនេះយ៉ាងវែងតិចតែបងប្អូនអាចយល់បើសិនមើលវីដេអូហ្នឹងឲ្យស្ដាប់ឲ្យយល់ទៅវាវែងប៉ុន្តែវាលំអិតដែរចាអញ្ចឹងលក្ខណៈខុសគ្នារវាងលុយក្នុងអាតូមីនិងលុយដែលយើងទិញក្នុងហាងទំនិញទូទៅគឺខុសគ្នាបែបហ្នឹងចាហើយពេលដែលយើងធ្វើវីដេអូគឺធ្វើថាពេលយើងធ្វើវីដេអូអញ្ចឹងគេក្រុមហ៊ុនមានឲ្យលុយអត់ក្រុមហ៊ុនមានឲ្យលុយទេព្រោះយើងចាដល់វិញយើងមិនមែនជាបុគ្គលិកក្រុមហ៊ុនទេយើងមិនធ្វើការបានប្រាក់ខែទេតែបើយើងចង់ធ្វើក៏ធ្វើតែយើងចង់ចាព្រួយយើងមិនជាអ្នកធ្វើការនៅក្នុងក្រុមហ៊ុនដែលត្រូវបោកប្រាក់ខែទេចាអញ្ចឹងគឺវីដេអូដែលយើងចង់ធ្វើឬក៏យើងផ្សព្វផ្សាយពីទូមីហ្នឹងអត់មានបានលុយមកវិញទេលុះត្រាតែបងប្អូនមានសមាជិកដែលគាត់ទិញវិជាទិញអញ្ចឹងណាទើបមានបន្ទុកកើនមកចាអញ្ចឹងវីដេអូហ្នឹងមានអីច្រើនទេមានតែប៉ុណ្្នឹងទេចាហើយបើសិនជាបងប្អូនមានចម្ងល់អីក៏អាចឆាតសួរមកដែរចាជាទូទៅខ្ញុំច្រើនតែធ្វើមកសារឲ្យគេហ្នឹងធ្វើជាវីដេអូហ្នឹងម្ដងក្នុងមួយសប្ដាហ៍អញ្ចឹងណាបងប្អូនដើម្បីឲ្យគាត់បានផ្សាយផលិតផលថ្មីសម្រាប់បងប្អូនដែលជាសមាជិកថ្មីអញ្ចឹងណាបងប្អូនឲ្យគាត់យល់ដឹងអញ្ចឹងណាចាអញ្ចឹងព្រោះអីពេលខ្លះបើយើងឆាតនៅក្នុង Messenger ឬក៏អីអញ្ចឹងទៅគាត់អត់សូវយល់ទេពេលដែលគាត់មកកាន់ផលិតផលឬក៏ស្ទាបផលិតផលហិតក្លិនផលិតផលបានសាកផលិតផលអញ្ចឹងទៅគាត់វាថាមានអារម្មណ៍ដិតជាប់នឹងផលិតផលដិតជាប់នឹងក្លិនដិតជាប់នឹងពណ៌ដិតជាប់នឹងរូបរាងរបស់ផលិតផលហ្នឹងអញ្ចឹងណាបងប្អូន